ក្រសួងធនធានទឹកជូនដំណឹងអំពីស្ថានភាពអាកាសធាតុចាប់ពីថ្ងៃទី23ដល់ថ្ងៃទី29ខែសីហាអាចនឹងមានភ្លៀងធ្លាក់បន្តិចទៅបង្គួរដោយលេខឡំដល់កូរ៉ន្ទែននិងខ្យល់កន្ត្រាក់ថែមទៀតផងបងប្អូនជាទីគោរពរាប់អានបើយោងទៅតាមការប្រកាសរបស់ក្រសួងធនធានទឹកនិងអូតូនិយមនិងស្នើសូមឲ្យបងប្អូនប្រជាពលរដ្ឋមេត្តាប្រុងប្រយ័ត្នឲ្យបានខ្ពស់ជាពិសេសពលរដ្ឋដែលងាយរងគ្រោះនៅក្នុងតំបន់មួយចំនួនដោយសារតែបញ្ហាអាកាសធាតុមានការប្រែប្រួលខ្លាំងនៅក្នុងនោះផងដែរក្រសួងនៅក្នុងព្រះរាជាណាចក្រកម្ពុជាក្រោយពេលដែលបានស្វែងយល់អំពីបញ្ហានៃការប្រែប្រួលនៃស្ថានភាពនឹងអាកាសធាតុនេះក្រសួងក៏បានធ្វើការបញ្ជាក់ច្បាស់និងចំពោះបញ្ហាការប្រែប្រួលទាំងនេះដូច្នេះកុំឲ្យប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ Subscribe និង Like ដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតពុកម៉ែបងប្អូនជាទីគោរពរាប់អានបើយោងទៅតាមការបញ្ជាក់របស់ក្រសួងពាក់ព័ន្ធជាមួយនឹងស្ថានភាពនៅក្នុងអាកាសធាតុនៅក្នុងប្រទេសកម្ពុជាក្រសួងធនធានទឹកនិងអូតូនិយមនៅក្នុងថ្ងៃទី22ខែសីហាឆ្នាំ2023បានចេញនូវសេចក្តីជូនដំណឹងស្តីអំពីស្ថានភាពអាកាសធាតុចាប់ពីថ្ងៃទី23ដល់ថ្ងៃទី29ខែសីហាឆ្នាំ2023ក្រសួងបានបញ្ជាក់នៅក្នុងស្ថានភាពទាំងមុខនិងនៅក្នុងសប្តាហ៍ខាងមុខនេះព្រះរាជាណាចក្រកម្ពុជានឹងទទួលរងនូវអត្តពលប្រព័ន្ធសម្ពាធទាបដែលហៅកាត់ថា ITC season និងខ្យល់មូសុងនិរដីនៅក្នុងកម្រិតពីមធ្យមទៅបង្គួរដោយលក្ខណៈទាំងនេះនឹងធ្វើឲ្យទី1តំបន់វាទំនាបកណ្ដាលនឹងមានសីតុណ្ហភាពអបបរមាមានចន្លោះចាប់ពី24ដល់26អង្សាសេនិងសីតុណ្ហភាពអតិបរមាដែលមានចន្លោះចាប់ពី32ដល់34អង្សាសេផងដែរអាចនឹងមានភ្លៀងធ្លាក់នៅក្នុងកម្រិតពីតិចទៅបង្គួរដោយលាយឡំដោយកូរ៉ន្ទែននិងខ្យល់កន្ត្រាក់ថែមទៀតផងទី2តំបន់កំពង់រៀមនឹងមានសីតុណ្ហភាពអបបរមាមានចន្លោះចាប់ពី20ដល់24អង្សាសេនិងសីតុណ្ហភាពអតិបរមាមានចន្លោះចាប់ពី30ដល់32អង្សាសេអាចនឹងមានភ្លៀងធ្លាក់នៅក្នុងកម្រិតពីតិចទៅបង្គួរដោយលាយឡំដោយកូរ៉ន្ទែននិងខ្យល់កន្ត្រាក់ទី3តំបន់មាត់សមុទ្រនឹងមានសីតុណ្ហភាពអបបរមាមានចន្លោះចាប់ពី24ដល់26អង្សាសេនឹងមានសីតុណ្ហភាពអតិបរមាដែលមានចន្លោះចាប់ពី29ដល់31អង្សាសេហើយនឹងមានភ្លៀងធ្លាក់នៅក្នុងកម្រិតពីមធ្យមទៅបង្គួរដោយលាយឡំដោយកូរ៉ន្ទែននិងខ្យល់កន្ត្រាក់នៅលើផ្ទៃសមុទ្រអាចនឹងមានភ្លៀងខ្យល់និងរលកបោកបក់ពោះពោះនឹងទៅមធ្យមដូច្នេះបងប្អូនប្រជាពលរដ្ឋសូមមេត្តាប្រុងប្រយ័ត្នឲ្យបានខ្ពស់នេះអាស្រ័យដោយបានជម្រាបជូនខាងលើសូមសាធារណជនមេត្តាជ្រាបជាព័ត៌មានហើយនេះក៏ជាការផ្សាយរបស់ក្រសួងធនធានទឹកនិងអូតូនិយមដែលចេញផ្សាយនៅក្នុងថ្ងៃទី22ខែសីហាឆ្នាំ2023នេះផងដែរដូច្នេះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតសូម Subscribe និង Like